ថតឲ្យគុំអែលពេកខ្លួនអញបលយោវិញសក់ឲ្យវិញធំដល់មើលពីនៅពីក្រោយផងជាងថតអីក៏ខកគេទៅណាមកណាចូលចិត្តធាក់លមកមកតាមបែកគ្នាជាមួយឆ្នាំផ្ទះបាញ់សេចឆក់សក់ឆេះអស់លីងបាទទេពធីតាញឹមអរគុណម្លោះញឹមឲ្យស្អាតអឺបាទអញឹមទៀតញឹមបាទហៅបញ្ចូលបេះដូងបាទមិនដឹងបេះដូងឯងដាក់បេះផ្នោតនោះ អូខេមកកាមេរ៉ាញញឹមដែរ បាទអើយមុខនឹងជ្រុញដែលបានមើលឲ្យមើលទៅមុខនេះ បាទប៉ាមកទុំខាងមួយ ទាំង4សិនបាទឧបត្ថម្ភឲ្យអូនអង្គុយដូចឆ្អៀតគ្នាហ្នឹងហើយបាទឧបត្ថម្ភដល់សិល្បៈដូតន្ត្រីប្រពៃណីអ្នកអភិរក្សបេដកសានៅមរតកវប្បធម៌ប្រពៃណីជាតិទេណាបាទម៉ាក់ដាក់ឲ្យស្មើគ្នាទេណាកុំឲ្យទេប្រាទៅវិញឆ្លោះគ្នាទេណាបើមួយស្លឹកមួយស្លឹកដូចគ្នាអស់ម្នាក់តែ3ស្លឹកទេហើយទៅវគ្គនឹងគិតចប់ហើយទេណាបាទនឹងអរគុណស្មើស្មើគ្នាម៉ាក់ក្បាលកូនកន្លោះបាទម៉ាក់កូនក្រមុំបាទអរគុណច្រើនជាកិច្ចបន្តបន្តភ្ជាប់ពីនេះទៅទៀតទេណាបាទក៏ដល់ពេលវេលាខ្ញុំបានដើម្បីបើកពលាកាត់សក់បកកស្រែកតែម្ដងអញ្ចឹងស្រែកបន្តហូរយកជ័យ ថ្វាយមង្គមព្រះអនុជបង នេះមកចាំបងមានព្រះអនុជទៀត មានតាអូនទាំង4ក៏បានគួងទូមដល់វត្ថុស័ក្តិសិទ្ធិជាពិសេសទេប្រាដល់ថែរក្សាឆកម្មវចរៈទូទាំង16ជាន់អូនហើយផ្អើលដល់ឋានប្រអិនឆែកទួយកបិនលាយតបោកចិត្តជាង20 សាហាវហ្នឹងមកចាំបង អូនហើយលោកក៏បានចាត់យើងទាំងពីរនាក់ឲ្យមកជាទេវបុត្រទឹកបច្ចៈសិន ចា ដូច្នេះទឹកបច្ចៈខុយើងគឺបាត់សម្លឹងស្ថានកណ្ដាលឲ្យដឹងច្បាស់ជាហេតុការណ៍តែម្ដងអូនណាសូមលើកហាត់ឡើងប្រណម្យបួងសួងដល់សកទេវរាជស្ដេចនៃទេវតាយើងបាននៅតែបច្ចៈខុកាលណាក៏សូមបានឃើញដូចសេចក្តីវេទនា ទេពធីតាអូនមកចាំបងមកចាំមកចាំបង ចាំវិល មកចាំបង លើកទី1អូនទេពធីតាអូនថ្ងៃនេះមិនមែនធម្មតាទេទេពធីតាអូនចូលមកដល់ឋានកណ្ដាលថ្ងៃនេះយើងមានកិត្តិយសខ្លាំងណាស់ មានកិត្តិយស បាទកញ្ញាទាំង3នាក់នេះអូនហើយស្អាតស្អាតណាស់យើងទៅទៅវិធានលើបាទហ្នឹងហើយចង់ស៊ូគាត់តិចគីឡូគាត់អត់ចេះមាត់កុំទៅតាមតាអីកុំដឹងណា គាត់មកយើងឃើញដែរបងអី អ្នកកដាគេកុំអ្នកកដាគេសើឈប់ឯងអញ្ញា អ្នកកដា បាទឥឡូវសុំស៊ូបន្តិចបាទមើលនាងលើកដាក់លើកដៃឡើងមើលនឹងដៃអូដៃនឹងទៅលូនទេណាបាទឈ្មោះអីបើអូសីធាទេណាបាទអាយុម៉ានហើយបើ4ឆ្នាំពេញកំមុំនៅអូនអេ ស៊ូអីគេចង់ ពេញកំមុំនៅគេតន់ពេញអីទៅណាចង់ទៅស៊ូទៅគេលោក10អូផ្លេចឈ្មោះខ្លួនឯងបាត់ហើយនោះ អាឈ្មោះនំតាក់ញៀនបានណា ឈ្មោះចៃតនាគារនាងបាទឈ្មោះនាងឈ្មោះពិតប្រកបឈ្មោះអីនាង មើលស្រីមើល មើលស្រីដែរចូលឈឺកបាទគាត់ឈឺកថ្ងៃនេះបានមកអង្គុយតំណឹងមកធ្វើអីអូន អូមកទៅមកដើរលេងហ៎ចឹងអូមកតំណឹងមកមកដើរលេងហ៎ចឹងអូទៀតណាបាទអរគុណបាទហើយឃើញគេការថ្ងៃហ្នឹងឃើញគេការ